នេះគឺជាបទទំនួញអានន្តថាអោព្រះគុណអើយមែនណែយូឡើយរាំងត្រង់ញៀនអើយញៀនចូលកាន់នឹបពេលចោលខ្ញុំអានន់ណែនៃកំព្រាខ្ញុំតែងធ្លាប់ក៏រប់មេអើយទាំងឯថ្ងៃយប់សពវេលាអើយពេលស្រង់ព្រះគង់គីนอนเฮียนี่เอ้ยดอกมอกถวายกันแลតែងសៃយ៉ាងអើអើយខ្ញុំអើយបងច្រាំងសពសពកាលេយបុំមានចិនអើយណាយខ្ញុំខ្វល់ខ្វាយសពវេពេលព្រឹកសោយព្រះស្ទន់អើយអើយ
ញោមេអានន់នាំមកផ្គងអើយពីថ្ងៃនេះទៅហោព្រះបងចោលខ្ញុំអើយអានណេហើយពេលយីតេបណ្ដបាទនៃអើយខ្ញុំឯងសង្វាតតាមភកវន្នៃហើយនឹងពេលត្រង់ឆាន់ខ្ញុំអានន់នៃតែងបងផាត់ព្រះរាមតេទីណាខ្ញុំមេឧស្សាប្រតិបត្តិនេយអើយអីលើនេះព្រះចំក្សត្រទ្រង់កាត់ចោលខ្ញុំអើងអើយអានណេហើយពេលសោយព្រះសៃយ៉ាងអើយព្រះនេជាម្ចាស់សោយក្រយ៉ាយអើយខ្ញុំបានព
ព្រះពុទ្ធណាធ្វើបូជាងតតៃមកពេលស្រង់និងពេលផ្ទុំអើយអើយខ្ញុំអើយអានន bóng phát nơi ơi xăm rách rê a ra hát phía vân nhạc chắp mê ngơi ដល់ណពីអនហោ